សុផេងមកយាយសុផេងសរសើរដល់ bro សុផេងនិយាយមែនសរសើរចេញពីចិត្តចេញពីបេះដូងហ្មងខំបើកឡានបែកអូហូស្ទឹងកាត់ព្រៃកាត់អីយកខោអាវសម្លៀកបំពាក់អូឆាចាស់ចាស់ទៅជូនបងប្អូនអំពូមិញក្មួយក្មួយនៅក្នុងភ្នំផ្សារនៅសហគមន៍នៅលើហ្នឹងនេះទឹកចិត្តដែល bro សុផេងធ្វើនេះវាធ្វើឲ្យពូរំភើបខ្លាំងណាស់ bro សុផេងនិយាយមែនត្បិតតែ bro សុផេងមិនសូវមានធនធាន តែសុផេងមានទឹកចិត្តមួយមានរូបភាពមួយមានអាសកម្មភាពសម្រាប់ធ្វើឲ្យសង្គមយើងមើលទៅឃើញថាការចែកម្លែកចេញពីបេះដូងដែលបានពំនាំនៅខោអាវសម្រាប់អ៊ំលោកអ៊ំពូមួយលោកតានិយាយជាពិសេសក្មួយក្មួយឲ្យគាត់ស្លៀកពាក់នៅសហគមន៍ក្នុងផ្សារអាហ្នឹងគឺ respect ឲ្យចេញពីដួងចិត្តចេញពីបេះដូងហ្មងសុផេង OK good សុផេងល្អជាងអភិក្តីត្រង់ថាសុផេងមិនភ្លេចជាតិកំណើតមិនភ្លេចកំណើតដើមសុផេងទោះបីជាឡានចាស់យ៉ាងម៉េចក៏ដោយក៏នៅតែឆ្លៀតដឹកអីវ៉ាអីវ៉ាន់មានខោអាវមានអីទៅចែកដល់បងប្អូនសហគមន៍នៅក្នុងផ្សារក្មួយក្មួយនៅហ្នឹងបើអាក្តីអត់ទេអានោះវាទៅដល់កន្លែងណាលាយកន្លែងហ្នឹងទៅដល់ក្រៅតែពីស្ទួយត្រីរកខ្មុំគឺអត់មានអីចម្រើនដល់សហគមន៍ទេនេះរឿងអាក្តីណាអាហ្នឹងរឿងអាក្តីតែវាទៅវាដើរវាយយកដៃគោលអាមួយទឹកពីរវាវាយធ្វើប្រកង់តាមដើមឈើវាទុកពេលដែលខ្មុំឡើងទឹកឡើងអីហើយវាទៅយកហើយអានោះវាទៅតាណាបំផ្លាញទៅនឹងហើយបឹងណាក៏ដោយដែលឲ្យយើងវាមិនដឹងទេវាថាស្ទួយស្ទួយទៅពេលខ្លះវាបិទកាមេរ៉ាទៅវាឆក់ទៅគឺយើងមិនដឹងអាហ្នឹងវាអាចថាពេលខ្លះយើងកុំចាញ់បោកកាមេរ៉ាពេកដល់ពេលដែលវាធ្វើវីដេអូនៅសណ្ដានអញ្ចឹងឯងមិនដំបងខំជឿវាស្ដោកអាបើឯងអញខំអង្គុយមើលវាអ្នកសណ្ដានតេប្រាប់ថាមានឯណាពូចក់ដីភូមិគេទៅនៅអូកញ្ញាហ្នឹងដីគេធ្វើជាការរាល់ថ្ងៃហ្នឹងអានោះវាទៅធ្វើវីដេអូឯណាវាថាខ្យល់ឯណាអូខ្យល់តាវាស្អីមក4ល្ងាចហើយជុំវិញហ្នឹងសិតតែចការដលងគេទាំងអស់អានេះវាធ្វើអូអានេះល្បិចអឺហើយត្រីវាផុសឲ្យមើលវាផ្ញើឲ្យមើលពូផ្ញើឲ្យពូមើលសក់ទៅរោះពូនេះទៅច្ដោឯណា bro សុផេងក្តីយកទៅទិញផ្សារទៅយកមកឲ្យយើងខេងទៅវាធ្វើវីដេអូហ្នឹងផ្សារ1គីឡូ10000 12000 15000ហ្នឹងត្រីចិញ្ចឹមខាងបងប្អូនយើងទៅទលេសាបនេះកំពង់ឆ្នាំងឆ្នុកទ្រូពោធិ៍សាត់នេះខាងបលតខាងពីមបាងនេះសិនអ្នកចិញ្ចឹមត្រីពួកម៉ាក់ពូឆ្មាក្អូនក៏ចិញ្ចឹមត្រីដែរដល់អាក្តីឯងមិនដឹងពុតវាទេអញនិយាយមែនអញមិនទៅជឿវាទេអានោះតែសភ័យនេះគេចេញពីបេះដូងមិនគេមែនសភ័យនេះសភ័យគេទៅកន្លែងណាគេជួយផ្សព្វផ្សាយពីកន្លែងទេសចរគេជួយផ្សព្វផ្សាយគេធ្វើវីដេអូពីកន្លែងទេសចរសម្រាប់ឲ្យបងប្អូនយើងទៅលេងទៅអីចឹងហើយបានចែកម្លែកនៅសកម្មភាពអំពើល្អដល់សហគមន៍ណាអានេះគឺជារូបភាពមួយគេហៅថាអំពើល្អនៃការចែកម្លែកតិចប៉ុន្តែធ្វើដោយចិត្តដោយបេះដូងនៅភូមិខ្ញុំអាយុប្រហែលពូគេចូលគេកាន់សិលអស់ហើយឥឡូវ bro សុភ័យ respect ឯនៅអ្វីដែលខ្ញុំនិយាយសុភ័យជុំអាចជ្រួញវាចូលមកបិទ account ទៀតឯងរកតេវាមិនចូលហ្នឹងបោកអីតែពូបើខ្ញុំដើរជាមួយគាត់គាត់បោកដែរហ្នឹងឃើញ bro សុភ័យក៏និយាយដែរអានេះមិនមែនថាពូនិយាយតែឯងចេះតែលើកមកអូនិយាយវាយប្រហារនិយាយប៊ូលីអភិក្តីឥឡូវ bro សុភ័យដៃគូគេ bro សុភ័យនេះមិនមែនទេតែគ្នាក៏គ្មានធនធានអីដែរឡាននោះទិញបងមលោះគេទេហើយពេលខូចពេលអីនឹងធ្វើទៅក៏ពេលខ្លះក៏ជាពាក់ជាងខ្លះទៅលឺថ្ងៃមុនលឺថាបែកខ្ទេចអស់ឲ្យប្រអប់លេខនោះរើទាំងអស់ហើយចឹងមិនថាពេលខ្លះយើងជាផ្សងព្រេងថាកុំសូវទៅមកក្តីពេកសុភេងកុំសូវទៅមួយវាពេកឯណាក្តីហៅវាមកនេះមកឲ្យបងប្អូនយើងស៊ូវាមកថាវាមិនបានឯងចេះតែកុហកគេអាក្តីមែនទេ bro សុភេង? ប្រុសសុផេងគេ respect ហ្នឹងអើយសុផេងយើងវាគ្មានលុយគ្មានកាក់ទេគាត់អានេះអំពើល្អយើងអត់ទេខ្ញុំគ្រប់ត្រូលខ្ញុំនិយាយមែនក្នុងចំណោម creator ស្រុកខ្មែរឃើញសុផេងនេះមួយណាក់ដានជើងក៏គាត់នេះណាក៏គាត់ជួយផ្សព្វផ្សាយពីសហគមន៍ទេសចរច្រើនដែរបងណាក់ដានជើងគាត់ថាបើទៅជាមួយគាត់ពូធុញដោយសារវីដេអូរបស់គាត់យូរពេកអាយើងផុសឡើង50វីដេអូគាត់ទៅមិនទាន់បានមួយផងឥឡូវនេះអភ័ក្រក្តីវាមកនេះវាថាមិនវាថាបងភ័យនឹងខ្ញុំបាច់បាក់គ្នាហើយកុំមកលាពណ៌អើយអាក្តីអាក្តីឯងវាកុហកបានគេមិនដឹងទេអាអ្នកសណ្ដានគេមែនទេប្រុសសុភ័យណែសម្បីតែរ៉ូមេអូប៊ូសាវ៉ា user របស់ PNN ក៏ចូលមក comment ដែរគេល្បីសល់តែភ្នែកក៏នៅតែល្បីត្រឹមត្រូវឥឡូវនិយាយរឿងរ៉ូមេអូប៊ូសាវ៉ាអញ្ចឹង user នេះរៀបចំកម្មវិធី Rapper Fighter ហើយក៏គាត់ឆ្ងល់ថាមិនបានពេលគាត់រៀបចំកម្មវិធីល្បីមិនបានល្បីតែបេក្ខជនចុះយើង user យើងមានតែចេញមុខដូចបេក្ខជនមកពីណាប៉ុន្តែទទួលស្គាល់ថា Romeo គាត់មានសមត្ថភាពគាត់អាកម្មវិធីដូច Fresh Winner ដូច The Wall Song អាហក់បុកអញ្ជាងដូច Rapper Fighter ហ្នឹងសុទ្ធតែស្នាដៃរបស់ Romeo Buzawa ហ្នឹងហើយតែដល់ពេលសួរថាគាត់បានជួយឲ្យបេក្ខជនយើងអូល្បីល្បាញច្រើនណាស់ដល់អា Rango ដល់អា Lil KZ ដល់អា OG អូអាំងអីនេះអាហ្នឹងសុទ្ធតែចេញពីនេះហើយចេញពី Rapper Fighter ហើយហើយ Rapper Fighter នេះបើពូទទួលបានព័ត៌មានឮថាដូចជាចង់មានអា season 2មានអតីតកាលទី2 Rapper Fighter ហ្នឹងឥឡូវពូស៊ូទៅបើសិនជាពូធ្វើគណៈកម្មការធ្វើជាខូចគ្រប់ត្រូវអត់បើពូធ្វើខូចក្នុងកម្មវិធីហ្នឹងហ៎លោករ៉ូមេអូប៊ូសាវ៉ាលោកឯកភាពអីពេលខ្លះពេលវេលាវាមិនទាន់មកដល់រ៉ូមេអូប៊ូសាវ៉ាអាចថាយើងនៅខុសកន្លែងដោយពាក្យចាស់លោកពោលថាបាក់សីល្អត្រូវចេះរោទ្រនំណាវិយុសូល្អត្រូវចេះរោស្ថានីយ៍ធ្វើនឹងគឺជាពាក្យសុភាសិតចិនដែលគេតែងតែនិយាយហើយនិយាយទៀតចេះតែមានអ្នកមើលដែរមិនដឹងអាណាយកផែកពូឡាយផងចយបើដឹងរឿងខ្ញុំសូមជួយប្រាប់ផង100%អត់គ្រប់ត្រូលអើយអាក្តីឯងយើងមិនស្គាល់ Rapper Fighter ទេឯងចូលព្រៃវិញទៅចូលព្រៃវិញតាក្តីឯងនេះមិនជាស្អីស្អីទេរាល់ថ្ងៃនេះវាបោកទៅអ្នកមើលឲ្យចូលមើលវាបាន view បានអីហ្នឹងឯងអាក្តីអាស្គាល់ Ben for Ben អត់អាស្គាល់ Central C ទេពូដូឲ្យចេញទៅអត់សមអ្នករៀបទេចម9មីលីម៉ែត្រ Dismagang បើដឹងរឿងខ្ញុំសូមជួយប្រាប់ផង9មីលីម៉ែត្រ Dismagang តែពូវិញមិនមែនបាក់សីល្អទេបាក់សីជ័រ។